ធំធំដោយសាលាអន្តរជាតិ Learning ទទួលស្គាល់ជាសមាជិកពេញសិទ្ធិដោយ AHI ជាគ្រឹះស្ថានអប់រំមានវ័យចំណាស់ជាងគេនៅសហរដ្ឋអាមេរិកទំនាក់ទំនងចុះឈ្មោះសិក្សាវគ្គបំពន់ដោយឥតគិតថ្លៃ Premier គឺជាលំដាប់ Karaoke ដែលល្បីនិងទំនើបដាច់គេតែមួយគត់ក្នុងក្រុងសៀមរាបលោកអ្នកជាទីគោរពបន្តទៅព័ត៌មានគ្រោះថ្នាក់ចរាចរណ៍វិញម្ដងគឺស្រវឹងស្រាទាំងថ្ងៃនោះហើយជិះម៉ូតូយកបាយទៅឲ្យម្ដាយប៉ុន្តែបាយទៅជិះម៉ូតូនោះទៅបុកនឹងម៉ូតូមួយគ្រឿងទៀតហើយក៏ចាក់បាយនោះចោលអស់លីងគឺខានហូបតែម្ដងចា៎បើរម្នាក់នោះដួលបែកមុខបែកមាត់ហើយខណៈផឹកស្រាស្រវឹងជោគជន់ជិះម៉ូតូយកបាយទៅឲ្យម្ដាយហើយជិះទៅបុកនឹងរបកម៉ូតូបណ្ដាលឲ្យដួលកំពុកបាយអស់ពីចានស្រាក់ហើយគ្រោះថ្នាក់នេះកើតឡើងនៅមុខស្ថានីយ៍សូគីមិចតាមផ្លូវចំចៅកែងផ្លូវសេះសដែលស្ថិតនៅក្នុងភូមិដំណាក់ធំ3សង្កាត់ស្ទឹងមានជ័យខណ្ឌមានជ័យហើយការកើគឺកើតឡើងកាលពីវេលាម៉ោង 12:30 ថ្ងៃត្រង់ថ្ងៃទី20សីហានោះហើយអ្នកឃើញហេតុការណ៍ក៏បានអ្នកដឹងថាម៉ូតូវីវ៉ាពណ៌ខ្មៅជិះគ្នា2នាក់បើកបរដែលឈ្មោះពិសិដ្ឋភេទប្រុសអាយុ32ឆ្នាំមុខរបរលក់សាំងដបតាមចិញ្ចាំផ្លូវដែលស្នាក់នៅសង្កាត់ស្ទឹងមានជ័យខណ្ឌមានជ័យហើយអ្នករួមដំណើរជាមួយនោះគឺឈ្មោះពៅភេទប្រុសអាយុ22ឆ្នាំបានធ្វើដំណើរតាមផ្លូវចំចៅពីកើតតលិចហើយជិះបោះពួយយ៉ាងលឿនចំណែករមាក់ម៉ូតូបើកពីលិចទៅកើតហើយមកដល់ចំណុចខាងលើក៏បានបត់ឆ្វេងបណ្ដាលឲ្យបុកគ្នាដួលបែកមាត់សន្លប់20នាទីទើបដឹងខ្លួនវិញរីឯអ្នកជិះពីក្រោយនោះមិនមានរងរបួសទេប៉ុន្តែកំពប់បាយអស់ពីចានស្រាក់ហើយដែលបាយនោះគឺយកទៅឲ្យម្ដាយដែលលក់សាំងដបនៅតាមចិញ្ចើមផ្លូវនៅម្ដុំសេះសរនោះក្រោយពេលកាត់ហេតុរថយន្តសង្គ្រោះរបស់คลินิกឯកជននិងរថយន្តសង្គ្រោះរបស់អង្គភាព711កងពលទុលេខ70នោះក៏បានទៅដឹកយកទៅព្យាបាលតែអ្នករងរបួសនោះមិនព្រមឡើងរថយន្តទៅព្យាបាលទេហើយសុខចិត្តជិះត្រឡប់ទៅផ្ទះវិញហើយក៏លើកដៃរៀកុំឲ្យសុំកុំឲ្យថតគាត់ព្រោះគាត់ខ្មាស់គេចា៎បាទតាមរូបភាពយើងឃើញថាគាត់បែកមុខបែកមាត់ទៅហើយដោយសារតែគាត់បានដួលម៉ូតូនោះហើយយើងឃើញថានេះដោយសារតែជាតិស្រវឹងផងដែរស្រវឹងទាំងម៉ោង12ថ្ងៃត្រង់តែម្ដងបាទយើងឃើញថាកែកែគាត់ថាឲ្យថតកុំឲ្យថតបាទយើងសូមបញ្ចប់តែប៉ុណ្្នឹងខ្ញុំនេះចា៎បន្តទៅព័ត៌មានមួយទៀតគឺផ្លូវបេតុងមួយខ្សែចា៎គឺប្រជាពលរដ្ឋនេះគឺគាត់មានការប្រួយបារម្ភចំពោះផ្លូវបេតុងមួយខ្សែដែលទើបតែនឹងធ្វើបាក់អស់មិនទាន់បានមួយខែផងគឺមានរថយន្តដឹកដីគឺដឹកបន្តកតុយគ្នាតែម្ដងជាងឃើញថាខ្លាចការដឹកលើទៅមុនទៅបណ្ដាលឲ្យខូចផ្លូវបេតុងនេះគឺវាបាក់នៅក្នុងការធ្វើដំណើរផ្លូវបេតុងមួយខ្សែនោះគឺមានប្រវែង 7,000 ម៉ែត្រដែលជារបស់សាលារដ្ឋាភិបាលភ្នំពេញទើបនឹងសម្ពោធដាក់ឲ្យប្រើប្រាស់មិនទាន់ដល់មួយខែផងបែរជាត្រូវរថយន្តដឹកដីបើកបកបន្តកន្ទុយគ្នាធ្វើឲ្យប្រជាពលរដ្ឋមានការព្រួយបារម្ភផ្លូវមួយខ្សែនេះចាប់ផ្ដើមពីខ្លងទ្វារវត្តចន្លងមលូរហូតដល់វត្តគោកខ្សាច់ស្ថិតនៅក្នុងសង្កាត់ភ្លើងឆៃរតេះខណ្ឌពោធិ៍សែនជ័យប្រជាពលរដ្ឋនៅសង្កាត់ភ្លើងឆៃរតេះបានឲ្យដឹងថាផ្លូវមួយខ្សែនេះជាសមិទ្ធផលរបស់សាលារដ្ឋាភិបាលភ្នំពេញដែលទើបនឹងសម្ពោធដាក់ឲ្យប្រជាពលរដ្ឋប្រើប្រាស់មិនទាន់បានមួយខែទេបើគិតពីអាយុកាលវិញគឺមានន័យថាមិនទាន់គ្រប់អាយុផងបើជាមានរថយន្តដឹកដីជាច្រើនគ្រឿងបើកដឹកជញ្ជូនបន្តកន្ទុយគ្នានៅលើផ្លូវបេតុងខាងលើនេះធ្វើឲ្យប្រជាពលរដ្ឋនាំគ្នាព្រួយបារម្ភខ្លាចតែផ្លូវបេតុងមួយខ្សែនេះប្រើប្រាស់មិនបានប៉ុន្មានក៏ត្រូវខូចខាតដោយសារតែរថយន្តនោះដឹកធ្ងន់ធ្ងន់បើកបរទាំងផ្លូវទើបតែកសាងរួចនៅថ្មីៗនេះចំពោះកង្វល់របស់ប្រជាពលរដ្ឋត្រូវបានលោកកងរំចៅសង្កាត់ភ្លើងឆៃរតេះបានប្រាប់នាយកព័ត៌មានតាមទូរស័ព្ទថារថយន្តដឹកដីនេះគឺគេដឹកតែទំហំ20ម៉ែត្រការ៉េដីទំហំ20ម៉ែត្រការ៉េតែប៉ុណ្ណោះហើយបើសិនជាមិនអើរថយន្តបើកកាត់ផ្លូវនេះគឺមានតែឲ្យប្រជាពលរដ្ឋនោះសង់ផ្ទះនៅក្នុងទឹកព្រោះរថយន្តដឹកដីទាំងអស់ខាងលើនេះដឹកយកទៅចាក់សម្រាប់សង់ផ្ទះតែប៉ុណ្ណោះហើយដែលឡែកពាក់ព័ន្ធទៅនឹងកង្វល់របស់ប្រជាពលរដ្ឋដែលព្រួយបារម្ភពីការខូចខាតផ្លូវបេតុងនេះលោកចៅសង្កាត់បានប្រាប់ថាទាំងអស់នេះមិនមែនជាគំនិតរបស់ប្រជាពលរដ្ឋទេជាគំនិតរបស់លោកអនុប្រធានភូមិមួយរូបដែលតែងតែញញងប្រជាពលរដ្ឋហើយតាមការដឹងថារថយន្តដឹកដីខាងលើនេះគឺដឹកចេញតាមផ្លូវជាតិលេខ3យកទៅចាក់នៅសង្កាត់កន្ទោកដែលមានព្រំប្រទល់ជាប់នឹងសង្កាត់ភ្លើងឆេរតេះខណ្ឌពោធិ៍សែនជ័យរាប់សិបហិកតាអណោះគឺមិនមែនជារឿងធម្មតាទេចា៎នេះពាក់ព័ន្ធទៅនឹងករណីដែលបងការជាការប្រួយបារម្ភរបស់បងប្អូនប្រជាពលរដ្ឋព្រោះថាផ្លូវបេតុងគឺអត់ទាន់គ្រប់កំណត់គ្រប់រយៈពេលដល់ពេលដែលត្រូវរឹងមាំព្រោះថាអត់ទៅចាក់អត់ទាន់បានមួយខែចា៎បាទយើងឃើញថានេះគឺជាការប្រួយបារម្ភរបស់ប្រជាពលរដ្ឋអញ្ចឹងបើសិនមិនចង់ឲ្យរក្សាផ្លូវនឹងឲ្យបានយូរយើងគួរតែចាក់ផ្លូវណាដែលចាក់ដូចថាចាក់លូកុំឲ្យរថយន្តដែលធំធំអាចចូលបានអញ្ចឹងអាចរក្សាផ្លូវនោះបានយូរទៅហើយចែកយើងឃើញថាមិញអភិបាលខណ្ឌកញ្ញាសេងនាងបានលើកឡើងថាការដឹករថយន្តនោះគឺមាន
ទំនួនគឺមានកំណត់របស់គេចាគឺមានកំណត់ចាបាទអញ្ចឹងមានថាផ្លូវនឹងមិនអាចខូចខាតទេបើសិនបើមានការកំណត់ឲ្យច្បាស់លាស់ថាដឹកប៉ុន្មានគីឡូដឹកប៉ុន្មានតោនដើម្បីធ្វើយ៉ាងណាកុំឲ្យប៉ះពាល់ដល់ផ្លូវប៉ុន្តែដើម្បីរក្សាបានយូរយើងគួរតែធ្វើឲ្យដើម្បីខៀងកុំឲ្យរថយន្តធំៗនឹងអាចដឹកទំនួនលើសពីទំនួននឹងបានបាទនេះគឺជាករណីដែលប្រជាប្រដ្ឋមានការព្រួយបារម្ភហើយគួរតែមានការពិនិត្យម្ដងទៀតផងចាចំពោះចំណុចនេះក៏គួរតែលើកឡើងផងដែរព្រោះថាខាងមិញដូចគាត់បានមានអះអាងដែរព្រោះថាបើសិនជាមិនដឹកផ្លូវហ្នឹងក៏មិនដឹងថាដឹកទៅតាមផ្លូវណាចាបាទសូមបញ្ចប់ព័ត៌មាននឹងតែប៉ុណ្្នឹងយើងបន្តព័ត៌មាននៅក្នុងខេត្តបាត់ដំបងវិញម្ដងយើងឃើញថាចេញពីផឹកស៊ីបានបង្កគ្រោះថ្នាក់ចរាចរណ៍ដោយសារតែមានការបើកបរលឿនផងដែរហើយដោយសារតែមានជាតិស្រវឹងបាទយើងឃើញថាបញ្ហាស្រវឹងនៅតែជាកត្តាចម្បងដែលអាចបង្កគ្រោះថ្នាក់ចរាចរណ៍យើងឃើញថាគ្រោះថ្នាក់ចរាចរណ៍មួយបានបង្កឡើងដោយរថយន្តឆ្លាមគ្មានស្លាកលេខនិងរថយន្ត Toyota Corolla ពាក់ស្លាកលេខភ្នំពេញ 2C7108 ពោធិ៍ស្គរបើកបរពីជើងមកត្បូងបានបុកជាមួយនឹងរថយន្តឆ្លាមបើកពីលិចទៅកើតគណៈដែលដល់មកដល់ចំណុចបំបែកផ្លូវទី4នៅឃ្លីនិកវិសាសុខស្ថិតនៅក្នុងភូមិព្រែកមហាទេពសង្កាត់ស្វាយប៉ោក្រុងបាត់ដំបងបានបុកគ្នាលាន់ដោយរន្ទះធ្វើឲ្យមានមនុស្សរងរបួសធ្ងន់ស្រាលចំនួន2នាក់ផងដែរសាកសួរនៅកន្លែងកាត់ហេតុបាននិយាយឲ្យដឹងថាមូលហេតុកើតឡើងហេតុការណ៍នេះបានកើតឡើងនៅវេលាម៉ោង 12:40 នាទីយប់ឈានចូលថ្ងៃទី21សីហាបានបុកគ្នារវាងនឹងរថយន្តឆ្លាមដែលបើកបរពីទិសខាងលិចទៅទិសខាងកើតហើយរថយន្ត Corolla គឺបើកពីខាងជើងទៅខាងត្បូងមកដល់ចំណុចខាងលើផ្លូវបំបែកជា4នោះគឺលឿនដូចគ្នាគ្មានអ្នកបង្អង់ទេដោយសារតែយប់ស្ងាត់ធ្វើឲ្យរថយន្តទាំងពីរនោះគឺរថយន្ត Corolla ខ្ទេចធ្ងន់រេទៅបុកជាមួយនឹងបង្គោលភ្លើងហើយរងរបួសអ្នកជិះនោះគឺស្ត្រីម្នាក់គឺបុរសម្នាក់ផងដែរប្រភពព័ត៌មានបានបន្តទៀតថាអ្នកជិះក្នុងរថយន្ត Corolla មានគ្នា5នាក់ប្រុស3នាក់ស្ត្រី2នាក់អ្នកទាំងអស់នោះគឺស្ថិតនៅក្នុងសភាពស្រវឹងចំណែកឯរថយន្តឆ្លាមបើកបរតែម្នាក់ឯងក្នុងល្បឿនលឿនពេកគឺបានបុកជាមួយខាងមុខគឺខូចកម្បោលផងដែរចំណែកឯរថយន្ត Corolla វិញបានខ្ទេចចំហៀងហើយក៏បានរុញពីខាងក្រោយចូលគ្នាក្រោយក៏បានបុកវិលទៅនឹងបង្គោលភ្លើងចំណែកអ្នកជិះទាំងអស់ក្នុងរថយន្តវង្វេងវង្វាន់ស្មារតីមិនដឹងថាអ្នកណាជាអ្នកបើកបរឡើយគណៈដែលប៉ូលីសបានទៅសាកសួរទៅកងនោះប៉ូលីសចរាចរណ៍បាននិយាយឲ្យដឹងថាក្រោយពីវាស់វែងមន្ត្រីជំនាញបានរត់អូសយករថយន្តទាំងពីរគ្រឿងនេះទៅការិយាល័យចរាចរណ៍ជើងគោកខេត្តដើម្បីរងចាំភាគីទាំងពីរចូលខ្លួនមកដោះស្រាយតាមផ្លូវច្បាប់ផងដែរហើយឪពុកអ្នករងរបួសបានប្រាប់ថាកូនរបស់ខ្លួនបាននាំគ្នាទៅផឹកស៊ីនៅផ្ទះមិត្តភ័ក្តិក្រោយពីចប់ផឹកស៊ីជិះឡានដើរលេងស្រាប់តែបុកគ្នាតែម្ដងឈ្មោះថា Dewan Petro អាយុ33ឆ្នាំរស់នៅភូមិព្រែកមហាទេពសង្កាត់ស្វាយប៉ោចំណែកទី2ឈ្មោះថា Fa Nari ភេទស្រីអាយុ33ឆ្នាំរងរបួសធ្ងន់រស់នៅភូមិស្លាកែតសង្កាត់ស្លាកែតក្រុងភ្នំពេញក្រុងបាត់ដំបងកំពុងព្យួរសេរ៉ូនផងដែរបាទយើងឃើញថានេះគឺករណីជិះលឿននៅពេលយប់កញ្ញាស្រីនាងដោយសារតែមានសភាពស្ងាត់នៅទីក្រុងបាត់ដំបងនៅពេលយប់គឺម៉ោង 12:40 នាទីទៅហើយហើយបើកគ្នារហូតមានគ្នារហូតដល់5នាក់ស្ត្រី2នាក់បុរស3នាក់ហើយប៉ះជាមួយនឹងរថយន្តមួយទៀតដែលនេះគឺករណីស្រវឹងបើកប៉ះគ្នាហើយយើងគួរតែជៀសវាងផងដែរចំពោះករណីសវឹងនេះបើសិនយើងមិនអាចគ្រប់គ្រងស្មារតីបានយើងគួរតែឲ្យអ្នកផ្សេងបើកបរទៅចា៎បាទសូមបញ្ជាក់ទៅតាមនោះចា៎គឺពាក់ព័ន្ធទៅនឹងបញ្ហាសវត្ថិភាពចរាចរណ៍ផ្លូវគោកនេះផងដែរគឺថាយើងឃើញថាកាន់តែមានការកើនឡើងពីមួយថ្ងៃទៅមួយថ្ងៃគឺអត់ដាច់ទេគឺគ្រោះថ្នាក់ចរាចរណ៍គឺមានគ្រប់រូបភាពមិនថាធ្ងន់ឬក៏ស្រាលគឺកើតតែងតែកើតមានហើយពាក់ព័ន្ធទៅនឹងបញ្ហានេះគឺសហភាពសហព័ន្ធយុវជនកម្ពុជាក៏បានបដិញ្ញាចិត្តជំរុញការពាក់មួកសវត្ថិភាពនិងកាត់បន្ថយការបើកបរនៅក្រោមអធិបុលគ្រឿងស្រវឹងដល់យុវជនកម្ពុជាដើម្បីបញ្ជ្រាបកុំឲ្យមានសោកនាដកម្មនៅតាមដងផ្លូវនៅក្នុងចំណោមយុវជនមកនៅត្រឹមកម្រិតសូន្យប្រធានសហភាពសហព័ន្ធយុវជនកម្ពុជាបានសម្ដែងការបដិញ្ញាចិត្តខ្ពស់ក្នុងការខិតខំប្រឹងប្រែងលើកកម្ពស់សវត្ថិភាពចរាចរណ៍ផ្លូវគោកឲ្យកាន់តែប្រសើរឡើងដើម្បីការពារការរងរបួសនិងការបាត់បង់អាយុជីវិតប្រជាពលរដ្ឋដោយគ្រោះថ្នាក់ចរាចរណ៍ហើយពិសេសគឺនៅក្នុងចំណោមយុវជនតែម្ដងឯកឧត្តមហ៊ុនម៉ាណីប្រធានសហភាពសហព័ន្ធយុវជនកម្ពុជាបានមានប្រសាសន៍នៅក្នុងសិក្ខាសាលាស្ដីពីការលើកកម្ពស់ការយល់ដឹងនៃការពាក់មួកសុវត្ថិភាពនិងកាត់បន្ថយការប្រើប្រាស់អធិពលគ្រឿងស្រវឹងនៅក្នុងចំណោមយុវជននៅព្រឹកថ្ងៃទី20សីហា
ចាគឺព្រឹកថ្ងៃទី20សីហានេះថាការពង្រឹងយុទ្ធនាការនេះមានសារៈសំខាន់ណាស់ដល់យុវជនគឺជាសសរទ្រូងនៃប្រទេសជាតិហើយមានសក្តានុពលខ្ពស់នៅក្នុងការរួមចំណែកអភិវឌ្ឍប្រទេសជាតិឲ្យកាន់តែរីកចម្រើនការជំរុញឲ្យមានការពាក់មួកសុវត្ថិភាពនិងកាត់បន្ថយការប្រើប្រាស់ជាតិស្រវឹងនៅក្នុងចំណោមយុវជននេះគឺបន្ទាប់ពីអត្រាគ្រោះថ្នាក់ចរាចរណ៍បានកើនឡើងនៅក្នុងចំណោមយុវជនគឺមានកម្រិតខ្ពស់ពោលគឺជាង 50% នៃចំនួនគ្រោះថ្នាក់ចរាចរណ៍សរុបនោះឯកឧត្តមបានបញ្ជាក់ថាយុទ្ធនាការដើម្បីលើកកម្ពស់បញ្ហាការពាក់មួកសុវត្ថិភាពនេះគឺការផ្តល់ឱកាសឲ្យយុវជនទាំងអស់ទទួលបានការអប់រំពេញលេញនិងបំផុសឲ្យមានយុវជនបង្គោលទៅផ្សព្វផ្សាយអប់រំបន្តដល់យុវជនផ្សេងៗទៀតអំពីអត្ថប្រយោជន៍នៃការប្រើប្រាស់មួកសុវត្ថិភាពអំឡុងពេលបើកបរចា៎អបិទោហើយជាមួយគ្នានេះសហភាពសហព័ន្ធយុវជនកម្ពុជាក្រុងនឹងចុះអនុស្សរណៈជាមួយនឹងគណៈកម្មាធិការជាតិសវត្ថភាពចរាចរណ៍ផ្លូវគោកឆាប់ឆាប់ខាងមុខនេះគឺដើម្បីរៀបចំយន្តការជាច្រើនទៀតដែលចូលរួមដោយយុវជននៅក្នុងការកាត់បន្ថយសោកនាដកម្មនៅតាមដងផ្លូវឯកឧត្តមទៅច័ន្ទកុសលរដ្ឋលេខាធិការក្រសួងសាធារណការនិងដឹកជញ្ជូននិងជាអនុប្រធានគណៈកម្មាធិការជាតិសវត្ថភាពចរាចរណ៍ផ្លូវគោកបានមានប្រសាសន៍ថាការផ្ដល់ចំណេះដឹងអំពីសវត្ថភាពចរាចរណ៍គឺជាមូលដ្ឋានគ្រឹះដ៏រឹងមាំដែលធានាឲ្យការធ្វើដំណើរនោះប្រកបដោយមានដោយសុវត្ថិភាពហើយឯកឧត្តមក៏បានបញ្ជាក់ថាម៉ូតូជាមូលហេតុធំទីមួយដែលនាំឲ្យមានការស្លាប់ច្រើនរហូតដល់ទៅ 68% ហើយនេះគឺឆ្លុះបញ្ចាំងឲ្យឃើញថាអ្នកប្រើប្រាស់ម៉ូតូភាគច្រើនការយល់ដឹងគឺនៅមានកម្រិតនៅឡើយដែលអ្នកជិះម៉ូតូមានតែ 22% ប៉ុណ្ណោះនៃជនរងគ្រោះបានពាក់មួកសុវត្ថិភាពនៅពេលដែលមានគ្រោះថ្នាក់ហើយរីឯអ្នកស្លាប់នោះមានរហូតដល់ទៅ 66% ដែលប៉ះទង្គិចក្បាលនោះនៅពេលដែលមានគ្រោះថ្នាក់ហើយតាមតួលេខនៅឆ្នាំ2012អ្នកដែលស្លាប់ដោយគ្រោះថ្នាក់ចរាចរណ៍ដែលជាយុវជននោះមានរហូតដល់ទៅ 50% ដែលមានអាយុចន្លោះពី15ទៅ29ឆ្នាំហើយចំណែកនៅក្នុងចំណោមអ្នកស្លាប់ជាសិស្សនិស្សិតសាកលវិទ្យាល័យគឺមាន 35% សិស្សបឋមសិក្សា 33% សិស្សវិទ្យាល័យ 21% និងសិស្សអនុវិទ្យាល័យនោះគឺ 11% បាទយើងឃើញថានេះគឺការពាក់មួកការពាក់មួកគឺបានរួមចំណែកយ៉ាងច្រើនផងដែរអាចជួយការពារក្បាលយើងនៅពេលដែលជួបគ្រោះថ្នាក់ចរាចរណ៍វិញនោះគឺអាចការពារប៉ុន្តែអ្វីដែលសំខាន់នោះនៅពេលយើងមានមួកការពារហើយយើងត្រូវតែចូលរួមគោរពច្បាប់ចរាចរណ៍គឺបើកបរក្នុងល្បឿនកំណត់បើកបរគុំប្រជែងគ្នាគឺបើកបរឲ្យឆ្ងាយពីរថយន្តដែលធំធំអាចបញ្ជាក់ពីបញ្ហាគ្រោះថ្នាក់ចរាចរណ៍ហើយសុភ័ណ្ឌបើសិនជាយើងនិយាយពីរឿងតាមមួកសុវត្ថិភាពមួយមុខនោះគឺមានប្រយោជន៍ច្រើនមានប្រយោជន៍ច្រើនដែរគឺការពារសម្រាប់នារីគឺគាត់អាចការពារសម្ផស្សហើយទីមួយគឺបញ្ហាភ្នែកបញ្ហាច្រមុះមាត់គឺអត់ដីអត់ហើយចូលទេចាគឺព្រោះថាយើងមានមួកគឺមានកញ្ចក់ការពារអញ្ចឹងគឺមានប្រយោជន៍ច្រើនណាស់ចាបាទដូច្នេះយើងចូលរួមទាំងអស់គ្នាព្រោះថានេះគឺជាឆន្ទៈរបស់យើងក្នុងការចូលរួមអនុវត្តច្បាប់ចរាចរណ៍ដើម្បីកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍ឲ្យបានធ្លាក់ចុះជាលំដាប់ដែលយើងឃើញថាយុវជនគួរតែចូលរួមឲ្យបានសកម្មផងដែរព្រោះថាយុវជនគឺជាសសរទ្រូងនៃប្រទេសជាតិបើមិនយើងជួបគ្រោះថ្នាក់ចរាចរណ៍ហើយយើងប៉ះពាល់ទៅដល់សតិរបស់យើងគឺខាតធនធានមនុស្សមួយទៅហើយខាតបងថាវិការនិងខាតបងទៅវេលារបស់យើងថែមទៀតផងបាទសូមបញ្ចប់ព័ត៌មានពាក់ព័ន្ធនឹងការពាក់មួកសុវត្ថិភាពនេះប៉ុណ្្នឹងបាទលោកអ្នកជាទីគោរពខណៈនេះសូមជួបនឹងអ្នកឧបត្ថម្ភកម្មវិធីមួយផ្លែតសិនយើងនឹងបន្តព័ត៌មានជាច្រើនទៀតនៅវគ្គក្រោយ